ចង់មានគេឈ្មោះល្បីដូចបងវណ្ដាអេយេចង់រៀនឬបលឿនដូចបងពីវេយ៉ាយ៉ាតាចង់ជិះស៊ីក្លូតាមបងស្ដាយខាងណាតែបានស្គាល់ឡែងចរកាយនេះពូកែតែសំដែងខ្លួនឯងក៏មិនដែលទទួលខុសទេបើការកែគុណតែម្លែមិនលើគេcheck check check 1 2 3 hey បើសិនជាខ្ញុំរ៉េបទៅខុសទោះត្រង់ណាមកបបីក៏សំខាន់តែភ័យទៅផងដែរបានតោះស្ដាប់បងគ្នា let's go hey ជីវិតបបាណាវើយពេលខ្លះក៏បានដេកស្ដាយយំទៀតអូមកនេះគឺចង់សម្រាយនិយាយរឿងពិតនិយាយរឿងមិនពិតនិយាយរឿងអីក៏បានតាមការគិតអាយសេគូដបាយពី22គូសានវើវិរិមកចាប់ពី12មិនហ៊ានសម័យទេ Lamborghini ព្រោះតែពេលនេះកំពុងអត់អីស៊ីជីវិតមានតែមួយចង់រស់ក៏មិនកើតចង់ងប់ក៏មិនកើតតែបានមានតែខំទៅរស់ឲ្យឆាប់ខំដើរទៅមុខទៅមិនដឹងលេចកើតជីវិតនេះញោមយីដូចគីគីប្រឡងខ្សែខ្លួនឯងមានតែមើលប៉ានីយេយេចេញបើកទូរទស្សន៍មើលពូពាក់មីចូលឡាស៊ីម៉ាមើលបង Rocky ឥឡូវយកក្លោបប្រើដើម Missy Rapper សុខខ្មាលើលលុយណាស់ចេញបត់មួយមួយបរទេសស្វឹងខ្មាស់ពេលចេញបត់ឆែកខ្ញុំតែស្ដាប់កាប់បើបត់ញាក់វិញខ្ញុំសុំចាក់បាស់ហុយលុយលុយលោបត់នេះលុយបោះស្រោនឹងយកខ្ញុំបានថាគួយពុណុយពូក្រូចពូក្រឹមពូគ្រឿងជាដឿនយាយតយាយសយាយអឿនជីវិតសេខ្ញុំបានសុំក្រុមវិញ្ញាណខណ្ឌរបស់លោកតាវីតាមីន C លោកតាដងដលោកពូខាត់ចម្ការនិងលោកពូអ៊ីចេឡាផងដែរបាទចង់មានគេឈ្មោះល្បីដូចបងវណ្ដាអេយេចង់រៀនឬបលឿនដូចបងពីវេយ៉ាយ៉ាចង់ជិះស៊ីក្លូតាមបងប្រុសឡាយេចាំឥឡូវនាងខ្ញុំនឹងពុរ៉ាកំពុងចូលហាងដែរសេរងាឯកាសិនបរិយរងជិះឈោយ៉ាងសង្ហាជុកជុកជុកជួបមិនជារេណាខ្ញុំជួគ្រប់យ៉ាងតែមិនជុកណាសូមជាផុតពុគ្រឿងញៀនបើសិនជាអ្នកបំពេញអ្នកនឹងញៀនអញ្ចឹងសុខចិត្តធ្វើជាប្រុកព្រៀនក៏មិនញៀនឆ្នាំដែរណាតែបើសិនជាប្រាប់មិនស្ដាប់ប្រយ័ត្នជាប់ពីពពក23មិនមែន24ក្នុងចិត្តក្នុងពុនត្រូវតែបញ្ចេញសារធាតុជីពោះឲ្យរួមរឹកវិញពេលខំជិញឈ្មោះញ៉ាំដល់លិតមាត់អាចរកខំអីមិនចង់និយាយទេខ្លួនវាទុយសោះតែចេះរកវាប៉ុណ្ណឹងលេទម្លាប់វានេះមើលតែមិនកើតទេតតែយកច្បាស់អូកោចុះទៅលេងចុះក្បាលវាបលិចបិទមកក៏មកជេរស្ដាយខ្លាំងណាស់តែបានស្គាល់ឡើងចរកាយនេះពូកែតែសំដែងខ្លួនឯងក៏មិនដែលទទួលខុសទេបើការកែគុណតែម្លេះមិនលើគេរ៉េបនឹងអីមិនចង់តទៅទៀតអញខ្លាចខែសាប់ងប់ដូចត្រីងៀតអីមិនឈឺមិនប្រឆាំងបើខ្លាំងពុតមែនចេញមកតតាំងមកប្រៅជាសំណេះតែមិនលេងប្រាក់កម្លាំងតែក៏បានអ្នកសិក្សាអូនវ៉ាជួយនឹងកខស្តាំនឹងកខនឹកឃើញនងដងចង់ទៅជួរត់ក្រោះមរះកណ្ដាលក្បាលដាក់ឯងឲ្យវាសោះជីវិតត្រូវហើយវាមិនស្រួលអ្នកកាត់ឈិនវាចូលគ្នាច្បងបានជាកំណត់ចំណត់មានដល់កំចាក់ខ្នោះជីវិតចំណាយពីអាចារ្យធ្វើវាឲ្យលំអិតធ្វើវាឲ្យលំលំណាអីក៏ដោយ